វិអវាទរបស់ពុទ្ធហើយអាត្មាបញ្ជាក់ឲ្យបញ្ជាក់ឃើញលោកប្រាប់ឲ្យយើងសង្គ្រោះគ្នានោះច្រើនណាស់ក្នុងពុទ្ធសាសនានៅក្នុងមង្គលសោតក៏មានពហុទេវាណាក៏លោកប្រាប់ឲ្យយើងសង្គ្រោះដល់ញាតិរបស់ផងយើងគ្រប់ដូចជាក្នុងកម្មវិធីថ្ងៃនេះគឺយើងធ្វើបុណ្យដើម្បីនឹងប្រកបប្រកាសអំពាវនាវទឹកចិត្តជ្រះថ្លារបស់ញោមញាតិគ្រប់គ្នាទាំងអស់ឲ្យជួយបរិច្ចាគធនធានតាមតិចតាមច្រើនឲ្យប្រមូលគ្នាព្រមព្រៀងគ្នាណាញោមញាតិដើម្បីសង្គ្រោះដល់ញាតិរបស់ផងយើងការព្រមព្រៀងគ្នានេះបល័យថាសាមគ្គីបើយើងនិយាយថាខ្មែរគឺព្រមគ្នាយកទៅអស់គ្នាប្រកបដោយកុសលចេតនានៃចិត្តណាយើងមើលឃើញសេចក្តីទុក្ខរបស់ញាតិយើងក៏ដូចជាមន្ទីរពេទ្យកុមារអង្គរនេះញោមញាតិធ្វើដំណើរអាត្មាតែងធ្វើដំណើរទៅបុណ្យកាត់មុខនឹងពេលព្រឹកឲ្យឃើញមនុស្សឲ្យខ្ញៅក្នុងមុខទ្វារមន្ទីរពេទ្យដូចជាផ្សារគេលក់ទំនិញបើដល់ពិនិត្យមើលទៅអត់មែនលក់ទំនិញអីសត្វតែម៉ែឪមើលកូនយកមកមន្ទីរពេទ្យវាសម្លៀកបំពាក់នៅក៏មិនសូវសមរម្យទេរយិរយាចឹងអ្នកស្រុកក្រៅលំនៅជនបទស្រុកស្រែខ្វះទ្រព្យខ្វះសម្បត្តិផងដល់កូននឹងឈឺទៅក៏មកអោបបីត្រូវពោកំពីមកដល់មើលទៅដូចពិបាកដល់ហើយក៏វាមានចិត្តមេត្តាដោយសារយើងគិតថាពួកហ្នឹងជាពូជរបស់បញ្យើងណាបើញាតិរបស់បញ្យើងប៉ុន្តែគ្នាមិនសូវបានកសាងបុណ្យធ្វើទានបរិច្ចាគទានធ្វើសិលធ្វើអីទៅក៏មិនសូវមាននិស័យបច្ច័យបុណ្យនឹងជួយអ្នកទៅកើតនៅស្រុកជនបទចង់កាត់មិត្តញោមណាវាក្រក់សោះមកហើយមានសេចក្តីអាណិតអាសូរបងបានចេះតែប្រកោកប្រកាសប្រាប់ញោមញាតិទាំងអស់ថាសូមឲ្យជួយសង្គ្រោះដល់ពួកទាំងឡាយនឹងអានឹងញាតិរបស់យើងមិនអ្នកកន្ទៀតដទៃទេបងប៉ុន្តែគ្នាបុណ្យវាតែងញោមញាតិនេះបុណ្យច្រើនកើតនៅកណ្ដាលក្រុងមានទ្រព្យមានសម្បត្តិមានយសមានស័ក្តិអីសពបែបសពយ៉ាងធ្វើជីវិតរបស់ញោមញាតិឲ្យរស់នៅដោយប្រពៃល្អថ្លៃថ្នូរសម្រាប់គ្នានៅជនបទស្រុកក្រៅអត់បានរៀនបានសូត្រអីទេវាខ្វះគ្រប់អស់ម្ល៉េះហើយសំបីតែមកហូបអាហារគ្រឿងបរិភោគក៏វាខ្វះខាតដែរដូចញោមញាតិនៅស្រុកក្រុងនេះចេះតែរកបានសម្បត្តិទ្រព្យបរិបូរណ៍គ្រប់គ្រាន់សម្ពុតខោអាវក៏ល្អម្ហូបអាហារក៏ឆ្ងាញ់ផ្ទះសម្បែងក៏ល្អទីជ្រកកោនកាលណាឈឺមានប្រាក់ទៅពេទ្យទៅពេទ្យភ្នំពេញមិនជាទេទៅស្រុកសៀមទៅពេទ្យសៀមទៅសិង្ហបុរីអីទៅហ្នឹងចាអវត្ថុ4យ៉ាងនេះតម្រូវការសម្រាប់ជីវិតរបស់មនុស្សលើផែនដីពុទ្ធលោកសម្ដែងប្រាប់ចឹងណាញោមញាតិរបស់4យ៉ាងប៉ុន្តែញោមញាតិឲ្យតែឮថាបច្ច័យ4គិតថាអូយត្រូវការតែប្រសង់ដែលប្រើប្រាស់ធ្វើបុណ្យបច្ច័យ4នៃប្រគេនប្រសង់បើខ្លួនឯងនេះប្រគេនបច្ច័យ4ដល់ប្រសង់អត់ដឹងខ្លួនឯងប្រើដែរប្រើដែរបងតំណឹងមួយខកខកចិត្តធំណាស់ញោមញាតិខ្លួនឯងប្រើបច្ច័យ4នោះដែរអត់បានដឹងថាបច្ច័យ4សម្រាប់ប្រសង់ព្រោះថ្ងៃនេះអាត្មាសូមជម្រាបថាញោមញាតិក៏ត្រូវការដែរបច្ច័យ4សម្ពុតខោអាវមហូបអាហារពីគេហដ្ឋានផ្ទះសម្បែងបើឲ្យនឹងឆ្នាំព្យាបាលរោគមួយនឹងបើវាជាប់នឹងផងខ្ញុំមកពុទ្ធៈ4យ៉ាងជីវិតរបស់មនុស្សត្រូវការពឹងតែកាលណាវត្ថុ4យ៉ាងនេះគ្រប់គ្រាន់ជីវិតរស់នៅប្រសើរកាលណាវាខ្វះខាតជីវិតគឺ កើតទុកហើយគេប្រពន្ធដូចជាអល់5ចឹងហើយបានសួរតាចៅអាទ្រព្យសម្បត្តិដែលគេរកបានដោយបរិបូរណ៍គុំកាងយកមកជប់លៀងជីវិតគ្រួសារគេបានទៅបានដោយសារអីថាដោយសារអ្នកនឹងមានបញ្ញាមានបញ្ញាតែអ្នកដែលអត់បញ្ញាទេជុំបាច់រកទេបងនឹងធ្វើអីទេបងនេះប្រពន្ធលោកសំដែងបានជាប្រពន្ធលោកទូលមានព្រានបដៅបរិស័ទឲ្យសន្សំបញ្ញាបើឲ្យសន្សំបញ្ញាទើបជីវិតរបស់ខ្លួនរស់នៅបានដល់ប្រសើរបញ្ញាជាទ្រព្យដល់ប្រសើរសម្រាប់មនុស្សនេះប្រពន្ធលោកសំដែងតែកាលណាជីវិតមនុស្សនោះល្ងងអត់បញ្ញាហើយគឺថារងទុក្ខវេទនាហើយជីវិតអត់បានសោះទេនេះប្រពន្ធលោកប្រាប់ហេតុផលបើយើងពុទ្ធបរិស័ទអត់ដឹងនឹងថាប្រពន្ធលោកទូលមានព្រានបដៅយ៉ាងណានោះអត់ដឹងទេបងនេះអាត្មាសូមជម្រាបចាគ្នាដែលនៅតាមចុងកាត់ជនបទមាត់ញោបរុងរៀមព្រាមទេគឺគ្នាវាខ្សោយអត់មានបញ្ញាហើយដោយសារបនចាស់ព្រោះយើងអត់សូវបានធ្វើផងវារុញច្រានឲ្យទៅកើតណាសម្រាប់ញោមញាតនឹងបានទេមកនៅទីក្រុងបននោះវាទាញឲ្យមកចូលមកក្នុងទីប្រ